្ងៃសិលបានមកដល់ព្រិញនឹងមិត្តបានមកជុំគ្នាដើម្បីទៅវត្តយកចង្ហាន់ទៅប្រគេនព្រះសង្ឃនិងស្ដាប់រឿងនិទានពីព្រះធម៌នៅផ្ទះព្រិញអ្នកព្រិញឯងបានរៀបចំចង្ហាន់រួចរាល់អស់ហើយណាអូគ្នាចំអិនរួចរាល់អស់ហើយប៉ុន្តែមិនទាន់បានរៀបចំនិយាយអញ្ចឹងពួកឯងមកគ្រប់គ្នាហើយនៅពួកយើងមកគ្រប់គ្នាអស់ហើយណាព្រិញនៅចាំតឯងមួយទេអញ្ចឹងចាំគ្នាបន្តិចណាគ្នារៀបចំតែមួយផ្លេតហើយហើយតាមស្រួលសម្លាញ់បន្ទាប់ពីព្រិញរួចរាល់ពួកគេក៏នាំគ្នាធ្វើដំណើរមកដល់វត្តហើយថ្វាយបង្គំលោកតាប្រគេនចង្ហាន់រួចពួកគេជួយកិច្ចការវត្តបោះជូតកុដិកន្លែងជុំវិញសាលាឆាន់កន្លែងនេះសម្អាតរួចហើយទៅកន្លែងនោះម្ដងទៅតោះតោះព្រិញទៅមុខទៀតកំពុងតែបោះជូតស្រាប់តែឃើញចង្ហាន់របស់ខ្លួនຕົកចោលក្បែរផ្លូវចូលក្រៅកុដិព្រិញឃើញហើយក៏បានទៅជម្រាបលោកតាក្រែងលោកតាមិនបានឆាន់ឲ្យភ្លេចលោកតាលោកតាកណាបាត់ឃើញចង្ហាន់ដែរកណាប្រគេនលោកតាຕົកចោលក្បែរផ្លូវចូលក្រៅកុដិកណាខ្លាចលោកតាភ្លេចឆាន់ទៅមកប្រាប់លោកតាបានឆាន់រួចហើយលោកតាគ្រាន់តែຕົកចោលនៅទីនេះតែប៉ុណ្ណោះកណាលោកតានិយាយរួចហើយព្រិញនឹងមិត្តបាននាំគ្នាទៅបើកមើលម្ដងទៀតស្រាប់តែដឹងថាជាចង្ហាន់របស់ខ្លួនហើយលោកតាមិនបានឆាន់នៅឡើយដោយមិនអស់ចិត្តក៏នាំគ្នាទៅសួរលោកតាម្ដងទៀតថាលោកតាចង្ហាន់នេះជារបស់ពួកខ្ញុំកណាប្រគេនលោកតាប្រុកមិញប៉ុន្តែលោកតាពុំបានឆាន់ឡើយលោកតាទុកចោលពួកខ្ញុំមកខំធ្វើផ្ទាល់ដៃអាត្មាឆាន់រួចហើយញោមប៉ុន្តែកណាឃើញលោកតាទុករបស់ពួកខ្ញុំចោលចង្ហាន់នោះនៅដដែលពុំមានបាត់ទៅណាទេប៉ិតណាស់លោកតាប៉ិតជាមិនបានឆាន់របស់ខ្ញុំទេមិនអីទេលោកតាមិនអីទេបើលោកតាមិនឆាន់ចង្ហាន់ខ្ញុំកណាទេខ្ញុំនឹងយកទៅវិញព្រិញនិងមិត្តក៏បាននាំគ្នាមកយកចង្ហាន់ដែលលោកតាទុកចោលនោះស្រាប់តែឃើញឆ្មាញីបាក់ជើងមួយក្បាលនិងកូនតូចតូច3ក្បាលកំពុងស៊ីចង្ហាន់នោះគ្រប់គ្នាភ្ញាក់ផ្អើលជាខ្លាំងលោកតាក៏បានមកតន់រួចមានសង្ឃដីកាថាឆ្មានេះគ្នាទៅណាមិនរួចទេទើបលោកតាយកអាហារនេះឲ្យវានឹងកូនតូចតូចលោកតាពួកខ្ញុំកណាខុសហើយដែលហ៊ាននិយាយសម្ដីធំជាមួយលោកតាបែបនេះសូមលោកតាលោកលែងកំហុសដល់ពួកខ្ញុំកណាផងលោកតាមិនប្រកាន់នឹងចៅចៅទេតែចៅចៅត្រូវចាំណាការធ្វើបុណ្យមិនត្រូវមានការសង្ស័យឡើយធ្វើដោយចិត្តជ្រះថ្លាទើបចៅចៅបានសុខបានចម្រើនកណាលោកតាលោកតាខ្ញុំកណាសុំលាលោកតាត្រឡប់ទៅផ្ទះវិញហើយចម្រើនពរចៅចៅធ្វើបុណ្យត្រូវធ្វើចេញពីចិត្តជ្រះថ្លាទើបបុណ្យនោះបានមកប្រកបដោយសេចក្តីចម្រើនសូមរងចាំទស្សនាវគ្គបន្តព្រូតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត